ស្របពេលជាមួយនឹងការវិវត្តរីកចម្រើនលើផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាជាពិសេសការធ្វើទំនាក់ទំនងគ្នាតាមប្រព័ន្ធអ៊ីនធឺណិតនាពេលបច្ចុប្បន្ននេះក្រុមហ៊ុន SSK Production បានរៀបចំជាពិធីជួបជុំគ្នានៅយប់ថ្ងៃទី18ខែធ្នូឆ្នាំ2010រវាងពាណិជ្ជករអាជីវករធុរៈជនសិស្សនិស្សិតសាស្ត្រាចារ្យអង្គការក្រៅរដ្ឋាភិបាលព្រមទាំងផ្នែកជាច្រើនទៀតតាមការបញ្ជាក់របស់លោកស៊ីវសុកខឿនដែលជាអ្នករៀបចំកម្មវិធីនេះបានលើកឡើងពីគោលបំណងគឺដើម្បីធ្វើឲ្យមានការជួបមុខគ្នាផ្ទាល់ព្រោះថាក្នុងរយៈពេលកន្លងមកពួកគាត់មិនបានជួបគ្នាទេគឺស្គាល់គ្នាតាមរយៈប្រព័ន្ធអ៊ីនធឺណិត Facebook ដូច្នេះពេលនេះពួកគាត់បានជួបជុំគ្នាផ្ទាល់ហើយធ្វើការទំនាក់ទំនងគ្នាលើការងារអាជីវកម្មពាណិជ្ជកម្មនិងការងារផ្សេងផ្សេងពិសេសបង្កើននូវចំណងមិត្តភាពរវាងគ្នានឹងគ្នាដែលមិនប្រកាន់និន្នាការអ្វីឡើយហើយក៏ជាផ្នែកមួយក្នុងការចូលរួមអភិវឌ្ឍប្រទេសជាតិផងដែរលោកអ៊ីវសុខឿនបានបញ្ជាក់ផងដែរថាការប្រារព្ធពិធីជួបជុំគ្នានៅឱកាសនេះគឺជាលើកទី2ហើយដែលការពីលើកទី1ធ្វើនៅក្នុងខែវិច្ឆិកាឆ្នាំ2006ដោយមានអ្នកចូលរួមប្រមាណជិត200នាក់ហើយសម្រាប់លើកទី2នេះគឺមានអ្នកចូលរួមប្រមាណជាង200នាក់